ហ្នឹងហើយសួស្តីបងប្អូនទាំងអស់គ្នានេះជាទំនប់ទឹកនៅកំពង់គោស្រុកកំពង់ស្រាយខេត្តកំពង់ធំបាទទំនប់ទឹកយើងដងស្ទឹងសែនហ្នឹងហើយចិត្តហើយហើយប្រហែលជាប្រាំងហ្នឹងហើយហើយមួយខែពីរខែទៀតហើយហើយចែកបងប្អូនចង់មកលេងនៅទំនប់ទឹកកំពង់គោឲ្យអាចឆ្លងកាត់មកតាមរយៈតាមអូកធរ តាមរបមាត់ស្ទឹងសែនមកមកលិចត្រង់មកបាទផ្លូវស្រួលទេដោយសារគេចាក់បេតុងឲ្យអស់ហើយផ្លូវបាទអញ្ចឹងនេះគាត់កំពុងតែឈូសឆាយធ្វើបាទនេះគឺជាសកម្មភាពដែលគ្រឿងចាក់ដែលកំពុងតែឈូសឆាយធ្វើកន្លែងទំនប់ទឹកបាទឡានស្អាតណាស់បងប្អូនមើលគេធ្វើឲ្យស្អាតមែនតើកន្លែងហ្នឹងណា ហ្នឹងហើយគេធ្វើឲ្យដល់ស្អាតហ្មងហើយអ្នកចិត្តអ្នកឆ្ងាយហើយបណ្ដាខេត្ត25ខេត្តក្រុងអាចមកលេងបានហ្នឹងហើយបងប្អូនអរគ្នាបាទចិត្តហើយបាយប្រាំងហ្នឹងហើយមែនតើហើយនេះអាទំនប់ទឹកស្អាតមែនតើបាទនេះមើលពណ៌ដៃវែងនេះដៃវែងដៃវែងនេះបងប្អូនដៃវែងបងប្អូនចង់ស្គាល់អាចមកលេងបានណានេះទឹកដីខេត្តកំពង់ធំដងស្ទឹងសែនបាទទឹកដីកំពង់ធំដងស្ទឹងសែនប្រហែលជាខ្ទង់2 3ខែទៀតយើងថាភាសាមក5 6ខែទៀតណាហើយយើងអាចតែគេសម្ពោធឆ្នាំហ្នឹងបាទផ្លូវស្រួលទេបងប្អូនផ្លូវស្រួលរាប់មកស្ទឹងសែនមកមកលិចត្រង់មកផ្លូវបេតុងគេចាក់ស្រួលតែម្ដងហ្នឹងហើយអរគុណច្រើនបងប្អូន bye bye.